សេចក្តីបកស្រាយបំភ្លឺបដិស refract របស់ក្រុមការងារព័ត៌មាននឹងប្រតិកម្មរហ័សនៅក្នុងសារធារណៈនៅកូបីរាជធានីភ្នំពេញតកតងទៅនឹងការខមិនព័ត៌មានមិនពិតរបស់ឈ្មោះប៊ុនវិចិត្រឆានណាំក្នុង Facebook page របស់ថ្នាក់ដឹកនាំជាមុខសញ្ញាចាយចាយនឹងជួងដោគ្រងញៀនយ៉ាងសកម្មបែជាខមិនថាខ្លួនជាជនរងគ្រោះ តាលពីថ្ងៃទី20ខែមករាឆ្នាំ2022វេលាម៉ោង14:30នាទីកំឡុងអធិការរដ្ឋាននៅកូបាល់ខាំជ្រោយจังหวัดសហការជាមួយគណៈបញ្ជាការឯកភាពរដ្ឋបាលខណ្ឌជ្រោយចង្វាបានបើកប្រតិបត្តិការចော့បង្ក្រាបករណីចាញ់ចាយនិងប្រាស្រ័យដោយខុសច្បាប់នៅសារធិធនញានស្ថិតនៅចំណុចក្រៅវិ ਹੀ ឯករៀងសី ក្រុំទី12ភូមិទី1សង្កាត់ជ្រោយចង្វាជិលត្តផលកម្លាំងសមត្ថកិច្ចបានខ ੜ ខ្លួនអ្នកចៃចៃនិងអ្នកប្រាស្រ័យចំនួន16នាក់អ្នកចៃចៃចំនួន4នាក់ប្រាស្រ័យចំនួន6នាក់អ្នកគ្មានសារធាតុញៀនចំនួន6នាក់ព្រមទាំងដកហូតថ្នាំញៀនបានមួយចំនួនសូមបញ្ជាក់ថាឈ្មោះអឹមវិចិនជាម្ចាស់ម៉ូតូម៉ាក់ XR 230នៅពេលកម្លាំងសមត្ថកិច្ចបានប្រតិបត្តិការចាប់បង្ក្រាបដល់ចំណុចខាងលើបានរត់គេចខ្លួនបាត់ បានសាទុកម៉ូតូរបស់ខ្លួននៅកណៃកាត់ហេតហើយកម្លាំងសមត្ថកិច្ចក៏លើកដាក់លើរថយន្តយកមករក្សាទុកនៅអធិការដ្ឋាននគរបាលខណ្ឌជ្រោយចង្វាដល់សប្ដាហ៍ថ្ងៃដើម្បីស្រាវជ្រាវរកម្ចាស់ឈ្មោះអឹមវិចិនបានអះអាងថាខ្លួនជាម្ចាស់ម៉ូតូ XR 230គឺជាមុខសញ្ញាចៃចាយគ្រឿងញៀននិងលួចម៉ូតូយ៉ាងសកម្មដែលកម្លាំងនគរបាលសមត្ថកិច្ចអធិការដ្ឋាននគរបាលខណ្ឌឫស្សីកៅបានខុតខ្លួនករណីលួចម៉ូតូ ហើយផ្នែកជំនាញនៃអធិការដ្ឋាននគរបាលខំជ្រយចង្វាកំពុងស្វែងរកតាមចាប់ខ្លួនផងដែរ